គ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះជួបជាមួយនឹងខ្ញុំវីដេអូថ្មីមួយដែលថ្ងៃនេះគឺរៀងប្លែកជាងរដងតិចបងប្អូនដោយសាររដងខ្ញុំធ្វើតាក់ទងជាមួយនឹងវីដេអូទៅលើការចំគោប៉ុន្តែថ្ងៃនេះគឺខ្ញុំធ្វើវីដេអូតាក់ទងមួយការចំទាម្ដងបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំទៅធ្វើធុងឲ្យថ្មីធុងទានិងកងាននៅបងប្អូនអញ្ចឹងហើយថ្ងៃនេះដែរគឺមកចែកម្លែកបន្តិចតាក់ទងមួយការរៀបចំធុងទាដែលយើងពឹងតាធ្វើនេះគឺធ្វើរៀបចំលាយស៊ីម៉ងខ្សាច់ដើម្បីរៀបទៅលើអាងទឹកទុកឲ្យទាហើយនឹងកងានលេងបងប្អូនណែបងប្អូនចឹងហើយដោយសារជាងដៃថ្មីអត់ដែលធ្វើពីមុនមកទេអានេះគឺសាកល្បងធ្វើខ្លួនឯងដោយសារអាងទឹកយើងវាតូចដែរខ្ជិលហៅជាងមកចឹងធ្វើខ្លួនឯងទៅនៅបងប្អូនចឹងហើយនេះជាសកម្មភាពដែលយើងបានដាក់ខ្សាច់ហើយនឹងស៊ីម៉ង់ដើម្បីធ្វើការលាយវាចូលគ្នាដើម្បីយើងរៀបជាអាងទឹកនឹងបងចឹងហើយអានេះបើយើងនិយាយទៅលើអ្នកដែលគាត់ធ្លាប់ធ្វើវាជារឿងដែលធម្មតាហើយងាយស្រួលទេសម្រាប់បងបងដែលគាត់ចេះជាងតែសម្រាប់ដែលអ្នកដែលអត់ដែលធ្លាប់ធ្វើដូចខ្ញុំអីគឺជារឿងពិបាកដោយសារយើងអត់ដែលធ្វើអញ្ចឹងអត់ដឹងថាគេធ្វើពីណាទៅណាទេក៏ប៉ុន្តែអានេះគឺវាតិចតួចអាងទឹកមួយយើងហៅជាងមកខាតច្រើនហ្នឹងបងអញ្ចឹងមានន័យមានតែសម្រាប់ចិត្តថាធ្វើខ្លួនឯងទៅខុសក៏ដោយត្រូវដោយយកទៅសិនធ្វើម៉េចអឺវាត្រូវការហើយចឹងបងប្អូនហ្នឹងអានេះគឺជាសកម្មភាពដែលយើងលាយលបាយស៊ីម៉ង់ហើយនិងខ្សាច់របស់យើងឲ្យចូលគ្នាដើម្បីឲ្យវាស្មើសាច់កុំឲ្យនៅសល់ស៊ីម៉ង់ផ្សេងខ្សាច់ផ្សេងអញ្ចឹងដល់ពេលយើងអត់បានលាយបញ្ចូលវាសពទៅវាធ្វើឲ្យអាលបាយយើងវាអត់ស្មើយើងចាក់ទៅវាអត់ស្អាតបងប្អូនអញ្ចឹងអឺនេះដែរគឺដោយសារហើយនេះខ្សាច់របស់ខ្ញុំនេះខ្ញុំដាក់ទុកយូរនៅក្រោមស្មៅអញ្ចឹងដល់ពេលយើងកាប់មកវាដោយហើស្មៅមកច្រើនអញ្ចឹងខ្ញុំធ្វើការហើវាចេញដើម្បីឲ្យវាស្អាតណាបងប្អូនអញ្ចឹងជាអាចជាក់ទៀតបងប្អូនវីដេអូនេះសម្រាប់ឲ្យយើងធ្វើដើម្បីចែកម្លែកឬក៏កំសាន្តលេងសម្រាប់បងប្អូនដែលគាត់អត់ធ្លាប់ធ្វើទេសម្រាប់បងបងដែលគាត់ចេះហើយគឺជារឿងធម្មតាដែលគាត់គិតថាងាយស្រួលប៉ុន្តែសម្រាប់យើងអ្នកអត់ដែលធ្លាប់ធ្វើអត់ដែលជាងគឺយើងពិបាកបន្តិចបងប្អូនណាបងអញ្ចឹងនឹងបន្ទាប់ពីយើងលាយលបាយនឹងផ្សព្វបញ្ចូលគ្នាឲ្យអស់មកយើងធ្វើការចាក់ទឹកចូលទៅដើម្បីកាយវាឲ្យវាមានសំណើមឲ្យវាខ្សាច់របស់យើងហើយនឹងស៊ីម៉ង់របស់យើងហ្នឹងវាមានជាតិទឹកដល់យើងអឺរៀបអត់ទៅជាប់បងប្អូនយើងយកស្ងួតចឹងទៅរៀបរៀបអត់ជាប់ទេនៅអូនចឹងមើលទៅរៀងឆ្កងតិចដោយសារជាងថ្មីយើងអត់ដែរធ្វើទេចឹងខុសត្រូវអីបងប្អូនជួយ comment ណែនាំផងអានេះគឺយើងត្រូវហ៊ានចាប់ផ្ដើមដោយសារយើងធ្វើលើកដំបូងវាមិនល្អឥតខ្ចោះទេ តែនៅពេលយើងបានធ្វើវាម្ដងពីរដងទៅលើកក្រោយលើកក្រោយទៀតយើងអាចនឹងចេះធ្វើហើយដោយសារបើយើងតិចតិចយើងងាកហៅជាងងាកហៅជាងមកគឺវាខាតលុយច្រើនបងប្អូនណាបងប្អូនអញ្ចឹងបន្ទាប់ពីយើងលាយលបាយនឹងឲ្យអស់ហើយគឺយើងមកធ្វើការរៀបឥដ្ឋរៀបឥដ្ឋនេះអញ្ចឹងយើងធ្វើការជីកដៅឲ្យស្រេចហើយបងប្អូនណាជីកឲ្យហើយមកចាំយើងលាយកបោអញ្ចឹងទេកបោយើងកកអស់ហើយអញ្ចឹងបន្ទាប់ពីយើងជីកដៅឲ្យអស់យើងមិនអាចដាក់ឥដ្ឋរបស់យើងនឹងឲ្យនៅជាប់ជាមួយនឹងដីផ្ទាល់ទេបងប្អូនដោយសារតែកាលណាយើងដាក់អត់ដាក់កបោពីក្រោមយើងដាក់ឥដ្ឋនៅជាប់មួយដីហ្នឹងវាធ្វើឲ្យឥដ្ឋរបស់យើងហ្នឹងវាឆាប់ពុកឆាប់ខូចយើងប្រើអត់បានរយៈពេលយូរទេអញ្ចឹងបានខ្ញុំបាទនេះយើងខ្ញុំសួរជាងគេដែរទេមុននឹងខ្ញុំរៀបខ្ញុំសួរអ្នកចេះថាដែរទេបងប្អូនអញ្ចឹងយើងដាក់ខ្សាច់ហើយដាក់អីស៊ីម៉ង់យើងពីក្រោមមកបន្ទាប់មកចាំយើងដាក់ឥដ្ឋពីលើដាក់កុំឲ្យវាវាមានការឆាប់ពុកពេកបងប្អូនបើសិនជាយើងរៀបកបោពីក្រោមចេះវាប្រើបានយូរហើយវាជាប់ល្អពេលដែលស្ងួតទៅវាជាប់ល្អហ្នឹងបងអញ្ចឹងហើយការរៀបនេះដែរបើយើងនិយាយមែនតើទៅគេត្រូវការចងខ្សែដើម្បីឲ្យការរៀបរបស់យើងត្រង់ប៉ុន្តែដោយសារថាយើងឆាន់ឆាយឆាន់ឆាយអញ្ចឹងអត់បានរៀបចំអីទេគឺយើងរៀបឆៅយកតែម្ដងដោយសារជាងជំនាញពេកអញ្ចឹងយើងដាក់បុកដាក់បុកដាក់វាយទៅមើលតែភ្នែកទេទេពេលលទ្ធផលចេញមកគឺវាចម្ខាងត្រង់ម្ខាងអាម្ខាងតូចម្ខាងធំចូលបងនេះយើងក្លាហានធ្វើយើងក្លាហានធ្វើមិនយើងចេះយើងអត់បាត់ពិសោធន៍ដល់តែយើងធ្លាប់ខុសមិនរកកន្លែងត្រូវឃើញតែបើយើងអត់ធ្លាប់ខុសទេអត់ហ៊ានធ្វើទេអត់រកកន្លែងត្រូវឃើញបងប្អូន នៅបងប្អូនអញ្ចឹងយើងរៀបរហូតមកព្រោះអាងទឹកនេះខ្ញុំរៀបពីរជាន់អឺរៀបឲ្យពីរឥដ្ឋអញ្ចឹងសម្រាប់ទាវាលេងបានប៉ុន្តែសម្រាប់កងានរៀងស្ទើបន្តិចស្ទើកម្ពស់បន្តិចយើងដាក់ទឹកទៅវាលែងអត់លិចខ្លួនណាអញ្ចឹងបើសិនជារៀបឲ្យកងានលេងយើងអាចរៀប3ឥដ្ឋឬ4ឥដ្ឋទៅបងប្អូនតែសម្រាប់ខ្ញុំខ្ញុំរៀបហើយអញ្ចឹងវារៀងខុសបន្តិចដោយសារវាទៀបពេកនៅបងអញ្ចឹងយើងចាប់ដើមរៀបតអញ្ចឹងរហូតមករៀបរហូតឲ្យហើយចំពោះការដាក់កំបោរនឹងដែរគឺយើងដាក់គ្រប់ឥដ្ឋបងប្អូនមិនមែនដាក់តែឥដ្ឋដំបងហើយបន្ទាប់បន្តទៀតយើងអត់ដាក់ណាគឺយើងធ្វើការដាក់វារហូតដើម្បីឲ្យយើងប្រកាសថាឥដ្ឋរបស់យើងនៅលើស៊ីនៅលើកំបោរហ្នឹងហើយចំពោះការភ្ជាប់ឥដ្ឋមួយពីឥដ្ឋមួយនេះយើងក៏ត្រូវដាក់នេះដែរដាក់ស៊ីម៉ងដែរដើម្បីទី1ការពារកុំឲ្យទឹកជ្រាបចេញនៅពេលដែលយើងដាក់ទឹកចូលហើយទី2វាធ្វើឲ្យអាការខាំតោងរបស់ឥដ្ឋពីមួយឥដ្ឋទៅមួយឥដ្ឋហ្នឹងវាជាប់បានល្អនៅបងចឹងយើងបន្ទាប់ពីយើងហើយរៀបឲ្យអស់មកយើងបានរៀងប៉ុណ្ណេះបងប្អូនអញ្ចឹងអាងទឹករបស់យើងបានប៉ុណ្ណឹងដែរហើយចំពោះសាច់ថ្មនៅខាងក្រោមមុនយើងចាក់សាបយើងគួរដាក់ថ្មខ្លះបងប្អូនដើម្បីកុំឲ្យដីវាទទេពេកព្រោះវាអាចឆាប់ធ្វើឲ្យសាបរបស់យើងនឹងបាក់អញ្ចឹងខ្ញុំដាក់ថ្មខ្លះអញ្ចឹងនេះបន្ទាប់ពីយើងបានរៀបចំអីឲ្យអស់ហើយយើងបូកវាសងខាងដែរបងប្អូនទី1វាបានសោភ័ណភាពដែរទី2ដូចខ្ញុំនិយាយអញ្ចឹងគឺកាលណាយើងអត់បូកឥដ្ឋបើយើងត្រូវមួយទឹកត្រូវមួយដីវាឆាប់ខូចបងប្អូនអញ្ចឹងយើងបូកហើយទៅវាឃើញថាវាស្អាតវាអាចប្រើបានវាមិនស្អាតអីណាស់ណាទេគ្រាន់តែវាអាចប្រើបានសម្រាប់យើងធ្វើដើម្បីចិញ្ចឹមទាមួយធុងពីរធុងអញ្ចឹងយើងអាចអាចប្រើបានបងប្អូនចានេះឡើងងាយឡើងគឺខ្ញុំបានដាក់ទារបស់ខ្ញុំចូលហើយ ដាក់ទា ចឹងទានេះគឺខ្ញុំដាក់មេ6ជាមួយនឹងបាមួយ ស្មធុង ហើយនឹងវីដេអូក្រោយខ្ញុំនឹងថតតាក់ទងមួយការដាក់កងានដែរបងប្អូនដោយសារនេះយើងចាំកងានផងចាំទាកប៉ាផងយើងដាក់ចូលតែមួយដោយសារខ្ញុំអត់បានខាន់វាទេដាក់វាចូលមួយគ្នាទៅព្រោះយើងសាកល្បងការចាំដែរព្រោះខ្ញុំក៏មិនទាន់ជាចាំបានជោគជ័យដែរបងប្អូនប៉ុន្តែនេះជាវីដេអូចែកម្លែកឬក៏វីដេអូកំសាន្តលេងសម្រាប់បងប្អូនទស្សនាអញ្ចឹងណាបងប្អូនអញ្ចឹងមកយើងចាំយើងត្រូវដាក់ ខាន់យកកដាលនឹងរីកថែម អឺចាំកប៉ាហើយចាំទាអឺចាំកប៉ាចាំកងានេះរឿងដែលចាំបាញ់ផុតគឺអាងទឹកណាបងប្អូនអាងទឹកត្រូវតែមានឲ្យវាលេងមកអញ្ចឹងទេវាអត់អត់មានអាងទឹកលេងវារៀងប្រហែលតិចអញ្ចឹងវាលេងទៅវាសប្បាយចិត្តវាស៊ីបានច្រើនវាដើរហើរអញ្ចឹងទៅវាលេងទឹកខ្លាយខ្លាំងទៅវាវាធ្វើឲ្យទារបស់យើងវាសុខភាពល្អបងប្អូនវាអត់ងាយឈឺអញ្ចឹងបើអត់មានទឹកលេងទេវារៀងបានតិចណាបងប្អូនអញ្ចឹងហើយវីដេអូរបស់ខ្ញុំដែរថ្ងៃហ្នឹងគឺយើងមានប៉ុណ្ណឹងហើយខ្ញុំនឹងព្យាយាមថតវីដេអូនឹងព្យាយាមចាំយកបទពិសោធន៍ថ្មីថ្មីទៀតដើម្បីថតជាវីដេអូសម្រាប់បងប្អូនទស្សនាក៏ដូចជាទទួលបានចំណេះដឹងបន្ថែមទៀតដែលជាអ្វីដែលយើងបានឆ្លងកាត់នឹងការចាំហ្នឹងហើយខ្ញុំនឹងព្យាយាមថតព្យាយាមមកចែកម្លែកទៅឲ្យបងប្អូនទាំងអស់គ្នាណាបងប្អូនចឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងទេហើយក៏អរគុណបងប្អូនទាំងអស់គ្នាដែរដែលបើស្រឡាញ់ចូលចិត្តនៅវីដេអូរបស់ខ្ញុំសូមចូលចាប់ Subscribe Channel YouTube ខ្ញុំអ្នកមួយផងអរគុណច្រើន។